Ok,សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel IT Support 168អញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញសម្រាប់បងប្អូនដែលគាត់ថ្មីឬក៏សិស្សសាស្ត្រដែលគាត់កំពុងមិនទាន់រៀន IT ឬក៏ចាប់ផ្ដើមរៀន IT អញ្ចឹងខ្ញុំនឹងបញ្យល់ណែនាំខ្លះដែលតាក់ទងទៅរឿងដែលយើងធ្វើការខាង IT ហ្នឹងតើយើងបានប្រាក់ខែចង់បាន500ទៅដល់1000ឬក៏ក្រោម500ហ្នឹងយើងគួរចេះអីខ្លះយើងត្រូវរៀនអីខ្លះអញ្ចឹងណាអូខេអញ្ចឹងខ្ញុំនឹងបើកផ្ទាំងឯកសារខ្ញុំនឹងបង្ហាញអូខេអញ្ចឹងខ្ញុំធ្វើជា file PDF មួយអូខេអញ្ចឹង5ចំណុចដែល IT ត្រូវចេះដើម្បីបានប្រាក់ខែ500ទៅ$1000អញ្ចឹងក្រោម500យើងចេះមុំក៏បានដែរណាយើងចេះត្រឹមកឹបខ្សែ network យើងត្រឹមចេះ set up IP address និងចេះតម្លើងកុំព្យូទ័រដោតឌុយដកខ្សែអីចឹងណាដោតឌុយដោតខ្សែរៀបកុំព្យូទ័រអីចឹងទៅឬក៏យើង support តិចតួចអីមើលតែអ៊ីនធឺណិតអីដាច់ឬក៏មិនដាច់អីចឹងទៅនឹងតាក់ទងខាង network ចឹងណាអូខេអញ្ចឹងល្បាក់ដែលចាប់ពី500ដល់1000ហ្នឹងគឺទី1គឺយើងត្រូវចេះ set up IP address ឬក៏នេះខ្ញុំទៅសេអត់អស់គឺ IP address static និង DHCP អញ្ចឹងណាសម្រាប់បងប្អូនដែលគាត់បានប្រាក់ខែច្រើនជាងនឹងឬក្រោមនឹងអីកុំអន់ចិត្តឬក៏កុំខឹងអីថាខ្ញុំចេះប៉ុណ្ណឹងខ្ញុំបានប្រាក់ខែពី2000អីចឹងខ្ញុំគាត់តែគិតជាកម្រិតមធ្យមនៅស្រុកខ្មែរយើងទេចឹងណាអូខេអញ្ចឹងធម្មតាការ set up IP address នៅលើកុំព្យូទ័រយើងគឺភាគច្រើនយើងប្រើមាន IP address ដែលយើងកំណត់ទៅតាមការគណនាឬក៏ខាង ISP គេបោះឲ្យចឹងណាអូខេអញ្ចឹងយើងដាក់ IP address យើងដាក់ subnet mask យើងដាក់ default gateway យើងដាក់ DNS អញ្ចឹង DNS កន្លែងនេះយើង DNS ទី1យើងដាក់ការ៉េ8អញ្ចឹងក៏បានដែរខ្ញុំហៅតែការ៉េ8អញ្ចឹងណាហើយ 88.44 អញ្ចឹងទៅលើមួយក្រោមមួយក៏បានបាច់ដាក់ក្រោមក៏បានដែរអញ្ចឹងនេះខ្ញុំប្រាប់ខ្ញុំបង្ហាញរូបអញ្ចឹងណាបើសិនជាអ្នកទាំងអស់គ្នាគាត់ចង់ដឹងពីរបៀបធ្វើរបៀបចូលអាចមើលតាម YouTube បន្ថែមទៀតបានណាយើងគាត់ឲ្យវាយថា how to set up IP address static ឬក៏ DHCP នៅលើ Windows ឬក៏ Windows អីមួយអញ្ចឹងយើងវាយប៉ុណ្្នឹងទៅវានឹង load វីដេអូយើង search ស្រាវជ្រាវនេះខ្ញុំគាត់បង្ហាញកលឹះខ្លះដែលអ្នកថ្មីសិស្សថ្មីគាត់ចង់រៀនឬក៏គាត់ពងតែរៀនអញ្ចឹងគាត់ដឹងខាង network ខាងអីគេធ្វើមិនអញ្ចឹងណាអូខេអញ្ចឹងមួយទៀតគឺ set up ហើយនឹង install printer ណាវាតើការ set up គឺយើងតម្លើងណាអញ្ចឹងយើងដកឌុយមកយើងដោតឌុយណាយើងដាក់ភ្លើងដោតភ្លើងអីមិនអញ្ចឹងណាយើងរៀបចំមិនដាក់กระดาษចូលមិនអីចឹងទៅហើយinstall ឬក៏ set up ហ្នឹងគឺយើងតាក់ទងនឹងការតម្លើង driver តាក់ទងនឹងការ share file share printer អីផ្សេងអញ្ចឹងណាតាក់ទងការ connect អីចឹងទៅអូខេអញ្ចឹង printer វាមានច្រើនប្រភេទវាមាន Epson ក៏មានច្រើន model ម៉ាកវាដែរអញ្ចឹងណាមាន Canon មាន HP មាន Samsung មាន Dell មានអីផ្សេងច្រើនណាយើងអាចស្រាវជ្រាវបានបន្ថែមទៀតហើយនេះរូបភាពដែលខ្ញុំបង្ហាញពីការ share printer ហើយមាន connect printer អីទៀតអញ្ចឹងណាវាមានច្រើនហើយបញ្ហា printer error ផ្សេងវានៅមានច្រើនទៀតយើងគ្រាន់តែយើងដឹងត្រួសសិនទៅពេលដែលយើងធ្វើការពេលខ្លះបានយើងជួបអញ្ចឹងណាបញ្ហាទាំងអស់ហ្នឹងមួយទៀតគឺ set up and install Wi-Fi router គឺវាចាំបាច់បំផុតដែរអាហ្នឹងពោះស្ទើរតែគ្រប់កន្លែងហើយពាក្យថា IT ហ្នឹងគឺត្រូវដឹងដែរត្រូវចេះដែរណាអានេះវាជាប្រភេទប្រើ SIM ទេខ្ញុំគ្រាន់ដាក់បង្ហាញឲ្យមើលទេវាមានប្រភេទច្រើនអានេះជា router Wi-Fi យើង connect ជាមួយ LAN អីហ្នឹងណាហើយ Wi-Fi ខ្លះហ្នឹងវាដើរតួជា router បានដែរអញ្ចឹងណាយើងអាចភ្ជាប់អ៊ីនធឺណិត connect ទៅម៉ាស៊ីនកុំព្យូទ័រផ្សេងប្រើបានដែរអញ្ចឹងណាអានេះជាប្រភេទ Unify ហ្នឹងប្រភេទគេដាក់តាមសន្តាគារឃើញអីទុចស្ប៉ែតហ្នឹងមូលអាហ្នឹងគេហៅ Unify ហើយអញ្ចឹងវាជា Wi-Fi ដូចគ្នាទេអញ្ចឹងគ្រាន់តែការ config វាខុសគ្នាវាត្រូវមានផ្ទាំងផ្សេងខុសគ្នាទៀត interface អីចឹងណាការ login នេះក៏ខុសគ្នាដែរអូខេអញ្ចឹងទី4 set up និង configuration router អញ្ចឹង router យើងបើយើងចង់ដឹងវាតកតងថា router នឹងជាឧបករណ៍អី router នឹងគឺសម្រាប់
ទុកទុននៅអ៊ីនធឺណិតឬក៏វា share អ៊ីនធឺណិតសម្រាប់ឲ្យ user ប្រើប្រាស់អីចឹងទៅអញ្ចឹងណាហើយអញ្ចឹង router វាមាន Cisco Microtek Huawei មានឧបករណ៍ផ្សេងៗទៀតហើយយើងចង់ដឹងយើងអាច search បន្ថែមបានអញ្ចឹងនេះជារូប Cisco វាមានកន្លែងនេះវាដាក់ថា Cisco អញ្ចឹងទៅដាក់សញ្ញាណាអានេះវាជា Microtek វាមាន Microtek router ម៉ានអីចឹងទៅមានពណ៌ក្រហមមានអីចឹងទៅមាន model វាអីចឹងទៅអានេះទៅនឹង Huawei អញ្ចឹងណាអូខេហ្នឹង router មួយទៀតតទៅ server ហ្នឹងកាលណាដល់ដំណាក់កាលទី5ដែលពួកគាត់ចេះតម្លើង server ចេះ config server ទាំងអស់ហើយហ្នឹងគាត់ឈានដល់ប្រាក់ខែខ្ពស់ហើយអញ្ចឹងណាកន្លែងខ្លះក៏បាន2000ទៅកន្លែងខ្លះក៏បាន1000ក្រោមនឹងតិចតួចអីចឹងទៅហើយនេះគឺរូបទាំងអស់ហ្នឹងគឺតទៅនឹងគេហៅថា Unix ឬក៏ Linux ហ្នឹងជាកម្មវិធីរបស់វាអញ្ចឹងណាអញ្ចឹងយើងមើលទៅវាមានអីខ្លះអញ្ចឹងជាជួទៅគេច្រើនតែប្រើប្រភេទ CentOS Ubuntu អីតែប៉ុណ្្នឹងទេ Fedora អីតាមអ្នកចេះឬក៏មិនចេះទេអញ្ចឹងបច្ចុប្បន្នខ្ញុំក៏កំពុងសិក្សាអំពីខាង server ហ្នឹងដែរអញ្ចឹងណាប៉ុន្តែអត់ទាន់ចេះទេកំពុងសិក្សាស្រាវជ្រាវបន្ថែមហើយ Windows Server ហ្នឹងក៏វាសំខាន់ដែរកន្លែងខ្លះគេប្រើតែត្រឹម Windows Server ទេហើយឥឡូវវា update ដល់2019ហើយអញ្ចឹងណាហើយអ្នកខ្លះក៏នៅប្រើ2008 R2 2012 R2 អីទៅអូខេអញ្ចឹងវីដេអូមួយនេះគឺខ្ញុំបង្ហាញតែប៉ុណ្្នឹងទេនេះជាទ្រឹស្ដីឬក៏កន្លឹះឬក៏សារដែលយើងគួរតែសិក្សាស្រាវជ្រាវយើងត្រូវដឹងអីចឹងណាខ្ញុំឲ្យថាងគាត់អត់ដឹងអីទេអ្នកថ្មីហ្នឹង IT នេះគេធ្វើអីខ្លះគេចេះអីខ្លះអីចឹងណាអូខេអ្នកខ្លះគាត់ IT ខ្លះគាត់ចេះជំនាញទាំងអស់ទៀតគាត់ចេះទាំង website គាត់ចេះទាំង design អីផ្សេងបូកចូលគ្នាគឺគាត់ខ្លាំងគ្រប់ទាំងអស់ចឹងណាប៉ុន្តែពេលខ្លះគាត់ចេះត្រឹមតែ network អីចឹងទៅមកធ្វើការបានអីចឹងណាចេះតែទាំង3មុខក៏ល្អដែរ design network program ផ្សេងអីហ្នឹងគឺកាន់តែល្អណាប៉ុន្តែសម្រាប់អ្នក network គាត់ចេះតែ 4-5 ចំណុចហ្នឹងទៅគាត់ធ្វើការបានហើយទៅតាមគេហៅបទពិសោធន៍ការងារទៀតចឹងណាប្រាក់ខែហ្នឹងបើយើងធ្វើបាន6ខែមួយឆ្នាំអញ្ចឹងគេឲ្យយើងទៅ500អញ្ចឹងទៅយើងធ្វើបាន 2-3 ឆ្នាំអញ្ចឹងគេឲ្យ700ឬ1000 2000តាមហ្នឹងអញ្ចឹងណាអូខេចឹងអរគុណសម្រាប់ការទស្សនាវីដេអូមួយហ្នឹងហើយជាវីដេអូក្រោយខ្ញុំនឹងបង្ហាញពីលម្អិតអំពីតកតងនឹងជំនាញ IT ហ្នឹងតើគួរធ្វើអីខ្លះចឹងណាហើយបើតកតងនឹង network តើវាមានអ្វីខ្លះនៅក្នុងហ្នឹងដែលយើងគួរត្រូវចេះហើយត្រូវរៀនណាអូខេអរគុណហើយកុំភ្លេចជួយ subscribe like និង follow like page ខ្ញុំមួយផង